ជាឡាននេះជា style ណាជួបរិមិនចេះហឺតឈរក្រៅសាលា Yeah what the fuck you ឯជាកូនណាកកបោះជន់កែងខ្ញុំក៏តាមខ្មែរ Still កាច់ចំនួនខ្ញុំគេស្លៀកក៏សំញេះគ្មានឡានគ្មានលុយតែខ្ញុំមាននេះគេ We was a rope and ball Yeah with the best Hey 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 នេះជា style ណា Glock 22 សិក្នុងខោបារ៉ា Fuck your bitch Hey ដល់នឹងជួបឡាជួបកូនឆ្មាជំនាន់អត់មានកាហ្វេជំនាន់អត់មានសូថ្មីហើយវិញនៅតែស៊ីមកកម្ពុជាណាហើយពាក់គេពីនេះស្លៀកខោកណាត់អត់មានខ្សែក៏បានហើយពាក់ស្បែកជើងដែរតារាវិញតែគៀនសាឡាចាំមើលឡាណាដែលវាដាក់កាន់ជាងសារ៉េជលុយដុល្លារថាអត់សមានទេណាតកពីជើងរកគ្នាដែលស្មុកចាំម៉ាយផុតទៅដងឲ្យជួបបារីជំនួសសូរ៉ៃមកពីណាយជាប់តែខ្លោឲ្យអាចពុកបាល់ហឹមអេហត់អូវ៉េហើយបណ្ណេះហត់បារីហេឲ្យដែរគេ DJ 2crazy mic ទីគុំជាសំឡេងបញ្ចេញសំដីបញ្ចាំងហេតុអីក្នុងខ្លួនទុកគ្មានលុយតែចតចង្កេះមាន9មីលីម៉ែត្រថ្ងៃមុនវាគ្រាន់តែស្ទប់ព្រោះតែងហើយរੂហើយមិនឈប់អត់ទេលេងចរិតតែអាចទៅអស់បាល់ហើយយ៉ាងជុំឈុំអេយ៉ាតាពេកមានខេអត់ខ្លាំងពេកបាត់តែលុយទៅមុខគេពីពុកលោកមានតែឯងគឺវាលុយមកកំភ្លេអេឮថារອບអញក៏អូខេអេពួកជាកូនក៏បានតែព្រមមិនហ៊ានសញ្ញេអេនេះគឺជាអញ SAV មានតែមួយពីរ៉េ I'm right here waiting for youThe boy at the back OGCGCASB ចូលបាចូលក្លឹបថាមិនខុសទេបងថាមិនខ្លាចទេថាមិនខ្វល់ទេពួកក្មេងស្រែកហោយើងចាប់កន្ទោពួកឌីមស្គាល់ស្លាប់ស្គាល់ពីតាក់ឡូទីបចូលដៃវិញឈាមក្មេងហោជើងចាស់ជើងចាស់ជួបៃលេខដាច់ខ្លាំងខ្វះស្ទៀងបារីទេបេបេបេខ្ញុំមិនត្រូវការគ្មានសោតាព្យាឡាននេះជាស្តាយណាជួបរីមិនចេះហឺតចូលក្រៅសាលា Yeah what the fuck youអត់អើអាយបណ្ណេះហត់បារីហេអត់ដែរគេរីកជាសំឡេងបញ្ចេញសំដីបញ្ចាំងហេតុអីទុំខ្លួនទុកគ្មានលុយតែចតចង្កេះមាន9មីលីម៉ែត្រថ្ងៃមុនវាគ្រាន់តែស្ទប់ព្រោះតែងហើយរੂហើយមិនឈប់អត់ទេលេងចរិតតែអាចទៅអស់បាល់ហើយយ៉ាងជុំឈុំអេអាតាពេកមានខេអត់ខ្លាំងពេកបាត់តែលុយទៅមុខគេពីពុកលោកមានតែឯងគឺវាលុយមកកំភ្លេអេលឺថារອບអញក